명절 코리아 명절 요리 시작. ភាសាកូរ៉េទាំងអស់គ្នាសុខទុក្ខយ៉ាងណាហើយចាដល់រដូវកាលភ្ជុំបិណ្ឌកូរ៉េហើយចាខ្ញុំជួសក់នៅកូរ៉េនេះគឺគេធ្វើម្ហូបជុំគ្នាបងប្អូនចាម្ហូបសម្រាប់សែនសម្រាប់ញ៉ាំជុំបងប្អូនអីចឹងទៅហើយនេះគឺរបៀបលាងខ្ទះអគ្គិសនីរបស់ម៉ាម៉ាគឺដំបូងដាក់ខ្ទះក្តៅដាក់អំបិលចូលហើយចាក់ប្រេងឆាបន្ទាប់មកយើងយកกระดาษមកជូតវាអញ្ចឹងណាបងប្អូនព្រោះអីខ្ទះអគ្គិសនីនេះយើងលាងតាក់ពិបាកលាងណាលាងអត់ស្អាតហ៎뜨겁지 않아요? 버섯은 푸삿이라고 하거든요. 써? 푸삿. 써? 네. 써? 올리브유 쓰는데요? 괜찮죠? 들어갈 수 없네.